ជំងឺរលាកផ្លូវដង្ហើម ជំងឺរលាកផ្លូវដង្ហើមរួមមាន រលាកច្រមុះរលាកបំពង់ករលាកទងសួតនិងសួតព្រមទាំងហើមសួតរោគសញ្ញាក្អកស្ងួតឬមានស្លេះហត់ដកដង្ហើមញាប់ញាប់ដកដង្ហើមចូល មានផតនៅចន្លោះឆ្អឹងជំនីក្តៅខ្លួនលះឡាស់មិនឃ្លានអាហារផលពិបាកកំណកឈាមក្នុងសួត ដែលបណ្ដាលឲ្យមានបញ្ហាបេះដូងមហារីកតងសួតនិងសួតករណីធ្ងន់ធ្ងរអាចបណ្ដាលឲ្យស្លាប់ដោយសារក្អកធ្លាក់ឈាម និងថក់ដង្ហើមបើជួបបញ្ហាក្អករ៉ាំរ៉ៃសូមប្រញាប់ទៅជួបពេទ្យដើម្បីពិនិត្យនិងព្យាបាលសូមអរគុណខ្ញុំស៊ីលីរ៉ែនបកប្រែនៅបាងកកទំនាក់ទំនងមកព្យាបាលបាន សេវាបកប្រែក្នុងមន្ទីរពេទ្យ